ស្ដីប្រិមត្តអ្នកតាមដានសេហមតូថ្ងៃនេះយើងប្លែកពីវីដេអូរាល់ដងដោយសារតែខ្ញុំបានបង្ហាញយន្តជំនិះថ្មីមួយទៀតរបស់តូយតាបាទនេះគឺតូយតាខំបាទប្រភេទអាគុយបាទមើលវានេះគឺកូនឡានហើយឈ្មោះវាដាក់ថាតូយតាអូតូបាឌីបាទ โอเคจังยังนั่งมือต่างออกเดียนี่ก็ไรเนี่ยกระซาวบ่ให้ปรมีนเลยนี่ยังบังฮาปีอากุยปีดับเบือนให้นั่งปรมีนเซ็งเซ็งนะนั่นน่ะ ช่วยสตัมบ่าสิโยช่วยบ่าให้นี่ยืนส่งไปเลยบ่าส่งจอดไปสบัดนี่ไอ้ไอ้นี่ก็เลยเนี่ยดอกเล็กดอกเล็กดอกแถมได้จังยืนอาจจะเช็ค ជាមួយនឹងខាងនេះគឺយើងអាយ៉ាថយខ້ອຍបាទអញ្ចឹងវាចូលហើយអញ្ចឹងប៉ះសិនទៅយើងដកវានឹងអាយ៉ាថយខ້ອຍបាទណាបាទអូខេហើយខាងនេះយើងដាក់ឌីត្រៃអញ្ចឹងយើងអាចបើកទឹកខាងមុខបានហើយនេះកន្លែងយើងជន់ជន់ព្រៀងហើយបើយើងប្លែងវានឹងអាចដំណើរការទៅបាទ ទៅមកដែរបាទអូខេយើងអាចបត់អីបាទហ្នឹងហើយអញ្ចឹងយើងទៅមើលប្រធានទៀតអានេះយើងអាចដាក់អីវ៉ាន់ដាក់អីបានហើយនេះកញ្ចក់វាយើងអាចពេលភ្លៀងពេលអីឬក៏យើងអាចមានកញ្ចក់អីបានបាទហ្នឹងហើយ ផ្លឹកកញ្ចក់វាបាទអញ្ចឹងយើងនឹងទៅមើលខាងក្រៅវិញតូយតាសាក់អគុយ EV បាទនេះរូបរាងខាងមុខបាទណាខេរូបរាងខាងមុខតូយតាអូតូបាឌីបាទហ្នឹងហើយយើងឃើញថាវាមានកែប ឬក៏អីអង្គុយតែមួយទេគេសូឡូស៊ីតបាទអង្គុយតែម្នាក់ឯងហើយជាមួយនឹងកង់បួនបាទអញ្ចឹងវាងាយស្រួលសម្រាប់សម្រាប់បងប្អូនដែលពិបាកធ្វើដំណើរជីវវ័យចាស់ជរាដែលគាត់ចង់ធ្វើដំណើរក៏គាត់អាចធ្វើបានជនពិការក៏អាចធ្វើបានដែរបាទ អាចធ្វើដំណើរបានដោយសារវាមានកង់បួនវាអត់មានអីប្រវត្តិបើកអីទេនេះ EV electric vehicle នេះក៏ចាក់មើលខាងក្រោយហើយ model នេះយើងមានគ្រប់ទឹកអីដាក់អីវ៉ាន់ដាក់អីបានបាទនេះកន្លែង space ដាក់អីវ៉ាន់អូខេអញ្ចឹង យើងអាចដាក់ សម្ភារៈកាបូប ស្អីធ្វើដំណើរតាមផ្លូវអីបានអូខេវាផ្លែកទៅតែម្ដងសក់ខ្មែរបាទនេះហើយកន្លែងនេះក៏យើងអាចបើកបានដែរនេះអូខេមានន័យថាទលាយហើយខ្សែនេះគឺសម្រាប់យើងសាក់សាក់អគុយបាទអូខេហើយកន្លែងសាក់អគុយនៅកន្លែងនេះ ចឹងលក្ខណៈសម្បត្តិរបស់វាគឺថាល្អយើងអត់ចាំបាច់ចំណាយទៅលើការចាក់សាំងចាក់អីទេហើយយើងគ្រាន់តែសាក់អគុយយើងអាចជីកបានហើយល្បឿនវាប្រហែលជាបានដូចជា
50 km ក្នុង 1 ម៉ោង ដែរ បាទ នេះគឺ Toyota Com ប្រភេទ electric vehicle បាទ ជើងអាចសាក់អគុយបានមកដល់សក្មាហើយ បាទ អូខេ បើសិនជាសម្រាប់លោកអ្នកដែលស្រឡាញ់ជួយចិត្តនិងគាំទ្រសេហាម៉ូតូ អាចជួយ like subscribe YouTube channel ផង ជួបគ្នានៅវីដេអូក្រោយហើយចង់ដឹងព័ត៌មានបន្ថែមលោកអ្នកអាចទំនាក់ទំនងមកសេហាម៉ូតូបានអរគុណច្រើនបាទជម្រាបលា